កាច់បាយសៃទាំង5ជាន់ប្រដាប់គ្រប់គ្រាន់សឹងគ្រប់គ្រឿងជាន់ក្រំកាច់ជីនឹងទៀនរឿងខ្ញុំអានអក្សរច្បាស់ដែលសារតែអញ្ចឹងបងប្អូនចាអក្សរលលុបអស់លេងនេះដល់ទៅពេលលលុបទៅធ្វើនឹងខ្ញុំអានអត់ដាច់នេះឃើញសភៅនេះគឺយកកូពីយណាអឺអឺពេលនោះណាក្រូប្រុសអាចចោលកំតាំងតិចដែរនោះឡើងបាន3 4លបាស់ហើយនេះអឡូបងប្អូនសូមខមមិនមួយថាច្បាស់ល្អទេចានឹងខ្ញុំដាក់មីក្រូជួយនេះទៅពួកអីក៏កអត់ទៅស្រួលហ៎នឹងខ្ញុំមកដែរដាក់សាសើចាំច
ចាជប់ហាន់នៅមកកូនណែរៀងអពអរអរនេះខ្ញុំសូមអានអឹមសាមីណាសូមសូមសាមីពួកអីមិញរឿងខុសទៀតអកតនេះកောင်းចាដើម្បីឲ្យស្រួលឲ្យស្រត់ច្បាស់ណាគ្រូអរតគ្រូសាមីណាឆាចាកាច់បាយសៃទាំង5ជាន់ប្រដាក់គ្រប់គ្រាន់សឹងគ្រប់គ្រឿងជាន់ក្រោមកាច់ជីជានឹងទៀនរឿងកាលព្រះអើយចូលមើលត្រង់សាសនាអាសោយរៀបសម្បត្តិណែយាបរិយរំសម្រានសុខសំតើតៃយាជាមួយសំដាច់ព្រាំងបំពីជាឆោងជាងយីអកអង្មហាអង្ទាំងស្រីស្នំអើយកំណាន់នៃបំរើសំថ្ងៃជាប្រង់ក្រដីដេញដំប្រកុំដូដន់ត្រីប្រឡាលំប្រាំងជនវសាអើយក៏បានធូន29ព្រះវសាកាត់ពើមសម្បត្តិក្នុងលោកាតើស្ដេចញាត្រង់កំអាសន្តបវរស្អាតមានឆាន់អាមាត់ដ៏ជា
mất tàu con tôi xem đo chóp chật xanh lót nơi đôi rất à so duyên bèn chẳng có lo có ba สดสังตายคลุนหายตายพรานห้องจองสตุยเจิงอาโซยินมันมีน้อยพรูเรียกมันน้อព្រះអង្គត្រង់សាលាអើយសាងរដ្ឋធីព្រះព្រហ្មនីស្ដេចបានត្រៃអង្គទេពអប្សរសុគិលីសាងអជាន់ពីកាច់កាលេអើយក្រំមីរីឈររាំងមីគីព្រះភូមិនេះពុំអោយព្រះអង្គស្ដេចចលីទៅសាព្រះពោធិ៍ងងែអើយមិនត្រង់តាមនៃពាក្យមីរីចៅទុច្ចរិតក្រមៀកើតថ្នាក់អង្គអន់ចិត្តថយស្ទុងរកឱកាសជួនបីកាច់កាលេអើយទៅដល់ស្ទឹងអណោមីទីប្រហាកត់ច្បាស់ព្រះអង្គចង់ចាំងរាជកំសាំងត្រង់ផ្លាស់ម៉ែឲ្យគ្រឿងយួងអាសមរេចបានត្រង់កាត់កែសៃអើយនៃព្រះអង្គអូទឹងបងបង
កាំងឋានកាណុងទេវរិនមាំងកាំងវនហងស្ទួយអើយទៅកាន់ត្រៃត្រង់សាក៏ជាប្រាំងសថប់មែប្រាំងចែកដីបញ្ចំកេសីព្រះសង្ឃស្ដាមាននាមប្រកតហៅចូលាមនីរតនានៅសំថ្ងៃព្រះពោធិង្គវងជាភេទអ្នកបួងនៅក្នុងព្រៃប្រើឆាន់អាមាតឲ្យវល់វៃនំគ្រឿងអើយអវយវៃទៅបរិសូមអនុមោទនាគ្រឿងធ្វើព្រើភ្នែកដែរចាអឺអរគុណចាជប់ញោមមើលបងប្អូនក៏មិនអត់ឃើញសាំតិចឥឡូវសូមធម្មទេសនាបទនឹងចាស់ណាយើងនមស្ការគុណរតនត្រៃគុណកាទាំងបីបន្តិចអូនតបិតបាក់ពីកោនតែអ្នកខ្ញុំសុទ្ធធម៌បន្តិចចាំថ្ងៃសារអត់ទេអត់បិទបាស់ឯងបិទអំភ្លីពីក្រោយកូនកោកតពីក្រោយចាចាសាធុការខ្ញុំអត់ទេកុំអោយស
សូត្រធម៌ទាំងអស់គ្នាណាបងប្អូនចាណមស្ការស្វែងគុំព្រះសុំសេចក្តីសុខទាំងអស់គ្នាចឹងណាបាទណាណាអ្នកគ្រូនិយាយទៅកាន់កូនកូនព្រោះណាប្រកបដោយព្រមេតោះអត់អីទេកូនសំអឿនចាយើងធ្វើគ្រូរបស់គេតើតើអត់ធ្មត់ហើយនឹងមានក្រមសីលធម៌សុជីវធម៌ក្រមសីលធម៌ល្អទៅបាច់ធ្វើជាគ្រូគេបានយ៉ាងនឹងមានការអត់ធ្មត់ខ្ពស់ទំនួលខុសត្រូវឥឡូវនមស្ការជាមួយអ្នកគ្រូទាំងអស់គ្នាណាអ្នកគ្រូអត់ដាក់ឲ្យឃើញមុខទេរឿងអៀនបន្តិចដែរចាសកេកាមេចរុពេគិរិសិខរតតេចន្ទលកេវិមយនេទីពេរតេចកិមេតរវណកេហនេកេហវធម្មហេខេតេភូមិយាចាយន្តតេវិយលថលវេសមេយាខកន្ធុពនិយកេតថន្តាសន្តិកេយ៉ាងមុនិវរវចនាំងសាធិវោមេសនន្តធម្មសវនកាលោអាយំភេតន្តធម្មសវនកាលោអាយំភេតន្តធម្មសវនកាលោអាយំភេតន្តនមោតសភគវតោអរហតោសម្មាសម្ពុទ្ធាសនមោតសភគវតោសម្មាសម្ពុទ្ធាសនមោតោសัพพកវតោអរហតោសម្មាសម្ពុទ្ធាសពុទ្ធាំងសរណង្គាឆាមិធម្មាំងសរណង្គាឆាមិសង្ឃាំងសរណង្គាឆាមិទុតិយំបិពុទ្ធាំងសរណង្គាឆាមិទុតិយំបិធម្មាំងសរណង្គាឆាមិទុតិយំបិសង្ឃាំងសរណង្គាឆាមិតតិយំបិពុទ្ធាំងសរណង្គាឆាមិតតិយំបិសង្ឃាំងសរណង្គាឆាមិយោសនិសណោវរៈពោធិមូលេមិរੰសសេនੰមហតੰវិជ័យយោសੰពោធិមេកាយឆៃអនន្តញ្ញោណោលោកតមោតੰបណមាមិពុទ្ធាំយេចពុទ្ធាអតីតៈចយេចពុទ្ធាអនាគតាបាយចុបណ្ណាចយេពុទ្ធាអហੰវន្ទាមិសាពៈទាឥតិបិសាវភគវិអរហង្គសម្មាសម្ពុទ្ធោវិជាចរណសម្បន្នោសកតោលោកវិទូអនត្តរោ
ពុរសតេមេសារថេសាថាទេវមនុសានំពុទ្ធោភគវាទេណាទេមេសរណំអញ្ញំពុទ្ធោមេសរណំវរំអេតេនសាជវាយជេនហំតុមេជេយមៀងកលៀងឧត្តមៀងកេណវន្តេហំបតពៀងសុងវិរតមំពុទ្ធេយោខ្លតាតោសាពុទ្ធោខមតតំមំអថង្គិការីយបដ្ឋោចនីនងមោខភវេសាយអជុចមគោធម្មោអយ៉ាងសន្តិការបណៃតោនៃយេនកោតੰបណមាមិធម្មៀងយេចធម្មិអតីតចយេយធម្មិអនាគតាបញ្ចបណ្ណាយយេធម្មិអហង្វន្តិមិសាបៈទាស្វាខតោពកវតាធម្មោសន្តតិកាអកាលកោអេហេបាសកោអោបនិយកោបញ្ចតាំងវេទិតាពោវេញោហិទេណថេមេសរណំអញ្ញំធម្មោមេសរណំវរំអេតេនសាយចវាយជេនហំតុមេជេយមៀងកលៀងឧត្តមៀងកេណវន្តេហំធម្មញ្ចតុវិធៀងវរំធម្មេយោខលតោតោសោធម្មោខមតោណំសង្ឃោវិសទ្ធោវរតៈខណាយោសន្តិន្ទ្រិយោសំពមលំបហេណោគនេហេណេគេហេសមតិបតោអនាថវតੰបណមាមិសង្ឃាំងយេយសង្ឃេអតីតចយេយសង្ឃេអនាគតាបៃចោបណ្ណាយយេសង្ឃេអហង្វន្តិមិសម្បទាសុបដិបណ្ណោភគវតោសកសង្ឃោឧជបដិបណ្ណោភគវតោសកសង្ឃោយេជបដិបណ្ណោភគវតោសកសង្ឃោសមយេបដិបណ្ណោភគវតោសកសង្ឃោយតិទាំងចតារិពុរសៈយគេណអតពុរសៈបពលិអេសភគវតោសកសង្ឃោអានាយោបាណាយតេខណាយោអញ្ឆលករណាយណត្រង់បញ្ញខេតង្លោកសាទេណធិមេសរណអញ្ញសង្ឃោមេសរណវរងអេតេនសាយចវៃជេនហំតុមេជេយមៀងកលាំងឧត្តមង្គនវន្តិហំសង្ខេចធវិធោតំងសង្ខេយោខាលតាតោសសង្ឃោខមរតំងវន្តិមិពុទ្ធាងភវបារតនាងតលកកេតង្ទវវេកនេថងយោលោកសេដ្ឋាសកលង្កលេសង្ឃេតវណ្ណពុទ្ធេសយនងអនន្តំយ៉ាងណមតេយតយេពលនេយតេរេយសច្ចពន្តិគេរគេសំនេយលកេយន្តតយនកប្រេមនណោចបតាំងតាំងបាតលញ្ចរមហង្សសានមេនិសវណ្ណមេលកេសវណ្ណបពតេសវណ្ណកោដេយនកប្រេណំមតេយណមតេយតយេពលនេយតេរេយ៉ាងសច្ចពន្តិគេរគេសំនេយលកេយន្តតយនកប្រេមោនិនោចបតាំងតាំងបាតលញ្ចរមហង្សសានមេនិសវណ្ណមេលកេសវណ្ណបពតេសវណ្ណកោដេយោអ្នកកប្រេណាមតេយិនតិយោបញ្ញបតរងឋានងហង្វន្តិមកមតោព្រះពុទ្ធទីពងជាពំនងសសតការព្រះអង្គប្រាថ្នាធុរកសង្ឃអកោយុរ៉ាប់ដែលកង្កាបាច្រានករណីគុតគូបានត្រាស់ជាសពញ្ញោត្រាស់ជាគលើភពឋានធុរកម្មជាកំរងមនុស្សនេះក៏ប្រពំបានតោយៈលមៈប្រានព្រោះប្រយ័ត្នសតសខ្ញុំសូមអំព្រះសាចិត្តប្រសានគុណស្វត្តព្រះតីករណាសតនៃទីពងសពាសតតែក៏ស្លាប់បងព្រោះចំណងកម្មជាគលអៃវលវលអន្តលក្នុងភពតូចនិងភពធំហេតុតែម្ដងថយជាម្ចាស់ល្អស្អាតសក្ខមគូព្រះពុទ្ធសត្វសំចិត្តខ្ញុំសូមនមស្ការនៅធម្មប្រពៃវិសសត្វនួយណាកាត់បងនោះអវិជ្ជាគឺបណ្ដាញកលែហើយប្រសងអង្គសាវៈមានសវរៈសទ្ធាទ្រង់កបដែលកុសលទ្រង់សមាធិបញ្ញានិងវិមុតតញ្ញិនកិលិកនឹងអាត្មាជាបញ្ញាខេតាជន្ត្រកាយកុសលខ្ញុំសូមអង្គសរសៃដល់ប្រហរិយបុគ្គលជាបុគ្គលទូសុពលជាមង្គលសព្វសត្វអង្គវន្តិមិចិត្តយ៉ាងសព្វដងសព្វឋានិសព្វតតតាំងសារ័យឬឃើញទៅមហាពុទ្ធំពុត្រប៉ាំងសកលាំងសតិក្នុងសូនស្វែងគុំឈ្មោះប្រវរមចិត្តដៃ
ព្រមទាំងប្រសារៃរកតិនឹងព្រះពុទ្ធនឹងមហាពុទ្ធិព្រឹកដែលគុណដល់លំអត់លំអស់ជាបរិស័ទលោកកម្មយជាលេងនឹងព្រះពុទ្ធរូបដំណងអំប្រះមួននេះដែលថានៅគ្រប់ទីឋាននេះនៅទាំងអស់រដូវជានៃគុណព្រះមានបានប្រសាពួរដែលតែងទៅរំលោះរំលែកទុកភ័យអន្តរាយសំអើខ្ញុំបានសុខរួចចាប់ទុកផងទាំងឡាយសត្រូវទាំងឆ្ងាយសំខ្លែមកគេមិត្តសំទំព្រះអីតណាសំទំព្រះអឺឃើញចង់ភ្លេចនេះព្រះស្អាតមេត្រីឃើញឃើញគាត់ថាវត្តផ្សាយកុំនេះគឺពុកភ្លេចទៅនេះអើយព្រះអង្គដល់ពេលដាក់កាមេរ៉ា live ទៅសូត្រធម៌លេងចង់ចេញសម្ពុទ្ធេអថវីសញ្ញត្វេតសញ្ញសហសកេបញ្ញសតសហសានិនមិមិសេរសាអហង្គសម្ពុទ្ធេបញ្ញបញ្ញាសញ្ញចតវីសតិសហសកេទេសសតសហសានិនមិមិសេរសាអហង្គសម្ពុទ្ធេអ្នកវតរសតិអថចតឡៃសសហសកេវីសតិសតសហសានិនមិមិសេរសាអហង្គទេសង្ឃមិញចសង្ខេញចអតរេអ្នកណមិមិហង្គអ្នកមការានភិវេណហន្ធ្វាសព្វេឧបតវេអនេកាអន្តរាយោពិវេណសន្តុអសេសតថាគុំសំអឺនេះអ្នកគ្រូចុងវិញធរដាក់កាមេរ៉ាមកចឹងអលឹកបាយទៅខាងវិញពីហងសហសមិភិនមិតសាវធន្តាំងគ្រីមេខលាំងឧទិតខរសសេនមេរិយពីហងទៅចកទៅពីហងសហសមិភិនមិតសាវធន្តាំងគ្រីមេខលាំងឧទិតខរសសេនមេរាំងទានាទីធម្មវិធិនីជីកិច្ចកមសន័យវសតិរណន្តាំងមេតាំពុសេកវិធិនីជីតវាមនន្តោតន្តេចសាភវេតតេជាយមេអង្គលានិអូខាតខាកមតិហាថាសតិរណន្តាំងធាវន្តយោយនបថេអង្គលមេលវន្តាំងអត្ថិភិសង្កតមនោជីតវាមនន្តោតន្តេចសាបវេតតេជាយមេអង្គលានិកថាវនកាធម្មតរង្អិវកបណៃយាចញ្ញាយតោថាវចនាងចនកាយមច្ឆេសន្តេនសោមេវិធិនីជីតវាមនន្តោតន្តេចសាភវតតេចយមេអង្គលានិសច្ចាំងវិហាយមេតេសាចកចតកាសច្ចាំងវិហាយមេតេសាចកវាតកេតងវាទាភេរោបតមនងអតិអន្តភូតំបញ្ញាបតិបច្ចលិតោជីតវាមនន្តោតន្តេចសាភវតតេចយមេអង្គលានិនន្តោបនន្នន្តោបនន្តភុជាកៀងវិបុធាំមហថងបតេរថេរភុជាកេណតមេបយានតោអត្ថុបតេលឿនពេកក្នុងចិត្តវាមនន្តោតន្តេយសវវតតេចេយមៀងកលេនេះទុកេហតិតរភុជាកេណសតតហថងប្រមៀងវិសោតិជុតិមតិបិកាពិទីអណងញេណាកតេនវិធានីចិត្តវាមនន្តោតន្តេយសវវតតេចេយមៀងកលេនេះឯតាបពុទ្ធជយមង្គលអត្តកេថាយោវិចណោទីណតិណេសរតេមតិន្ទីហេធវានណេកវិទិវិធានយុបតវេនមខំសុខំអធិកមយតរសបញ្ញាកពុទ្ធនេះខ្ញុំធ្លាប់សូត្រម្នាក់ឯងលឿនហ៎តទៅពេលឡាយចឹងទៅទៅពេលឡាយប
បនិធានតោបដ្ឋាយតថាកតាសតសបារមយោទសឧបបារមយោទសបរមត្ថបារមយោបញ្ចមហាបរិចាកេទេសោចរិយាបាឆមេភវេគិភវកន្តង្ជាតង្អភិនិងខមនង្គបតិនិចរិយង្គតិបាឡង្គេមិរវចយ៉ាងសាបញ្ញតញ្ញាណបបដវេធៀងនវលោកតរធម្មេទិសាពិពិមេពុទ្ធគនេអវជេតវាវេសាលយេតៃសុបាការន្តរេសុតិយមរតង្ប្រតង្ករន្តោអាយស្មាអានន្តភេរវជការណិចតង្ឧបតពេតវាកោដេសតសហសេសុចកវាលេសុទេវតាយសានំបដេកណហន្តយ៉ាងចវេសាលយំពុរិរោគេមនុស្សគុមនោភិកសំភូតន្តិវិធម្មភយង្ខបមន្តរធិបេសិបរតន្តំភណ្ឌមហេយេនីតភូតានិសមាកតានិភូមិវេនវិយេនវអតលកហេតថាកតាំងទេវមនោសពុជតាំងពុទ្ធាំងធម្មាំងសង្ខានមសាមេសវាតិហោអន្តោធ្លាប់សោតណែលឿនដល់តពេលម្នាក់ឯងលឿនណ៎អតិពិទានបារមីទានឧបបារមីទានបរមត្ថបារមីសម្បណ្ណោសោភគវេអតិពិស័យលបារមីអតិពិស័យលណឧបបារមីអតិពិស័យលបរមត្ថបារមីសម្បណ្ណោសោភគវេអតិពិនេខមៈបារមីអតិពិនេខមៈឧបបារមីទេពិនេខមៈបរមត្ថបារមីសម្បណ្ណោសោភគវេអតិពិបញ្ញាបារមីអតិពិបញ្ញាឧបបារមីទេពិបញ្ញាបរមត្ថបារមីសម្បណ្ណោសោភគវេអតិពិវិរិយបារមីអតិពិវិរិយឧបបារមីអតិពិវិរិយបរមត្ថបារមីសម្បណ្ណោសោភគវេអតិពិខន្តីបារមីអតិពិខន្តីនឧបបារមីអតិពិខន្តីបរមត្ថបារមីសម្បណ្ណោសោភគវេអតិពិសច្ចៈបារមីអតិពិសច្ចៈឧបបារមីអតិពិសច្ចៈបរមត្ថបារមីសម្បណ្ណោសោភគវេអតិពិអធិដ្ឋានបារមីអតិពិអធិដ្ឋានឧបបារមីទេវអធិដ្ឋានបរមត្ថបារមីសម្បណ្ណោសោភគវេអតិពិមេត្តាបារមីអតិពិមេត្តាឧបបារមីអតិពិមេត្តាបរមត្ថបារមីសម្បណ្ណោសោភគវេអតិពិឧបេខាបារមីអតិពិឧបេខាឧបបារមីអតិពិឧបេខាបរមត្ថបារមីសម្បណ្ណោសោភគវេអតិពិទោសបារមីអតិពិទោសឧបបារមីអតិពិទោសបរមត្ថបារមីសម្បណ្ណោសោភគវេអតិពិសមតੰសបារមីសម្បណ្ណោសោភគវេតេធ្លាប់សូត្រណែម្នាក់ឯងរឿងលឿនតិចចាអ្នកមោឧបេនតិយ៉ាងចកខូម៉ាអេខារីជាហរសវណ្ណោបថវពភិសោតាំងតាំងអ្នកមសាមិហេរសវណ្ណងបថវពភិសង្ឃតិយញ្ញគុតោវេហារេមុតិវៈសង្យេព្រមណវេតគូសពធម្មេតេមេនមោទេចមងបាលយន្តុអ្នកមត្ថុពុទ្ធីនាងអ្នកមត្ថុពោធិយានមោពវត្តនាងនិមោវិមុតតិយិអ៊ីមងសោប្រតាំងកតសមរយចរតេអេសនាអបេតិយ៉ាងចកខុមាឯករាជាហរសវណ្ណោបថវពភិសោតាំងតាំងអ្នកមសាមិហេរសវណ្ណងបថវពភិសង្ឃតិយញ្ញគុតោវេហារេមរតាំងយេព្រមណវេតគូសពធម្មេតេមេនមោទេចមងបលយន្តុអ្នកមត្ថុពុទ្ធីនាងអ្នកមត្ថុពោធិយានមោវិមុតតនាងនិមោវិមុតតិយិអ៊ីមងសោប្រតាំងកតវមរវិសមកបៈយីតេអ្នកមោទេប្រសាចញ្ញអ្នកមោទេប្រសតមៈសពញ្ញុសិមហាវិរៈលោកចិត្តនរិសភៈ
បបុតព្រះអង្គជាបរោះអាជិន័យខ្ញុំសូមបបុតព្រះអង្គជាបរោះអាជិន័យខ្ញុំសូមនមស្ការព្រះអង្គបបុតព្រះអង្គជាបរោះអដុងខ្ញុំសូមនមស្ការព្រះអង្គបបុតព្រះអង្គទ្រង់មានជាយាមធំជាបកុលគង់គួរជាងសត្វផ្លែលោកប្រសើរជាងនរជនព្រះអង្គជាប្រសាមពញ្ញុពុតអ្នកមោទេប្រសាចញ្ញៈអ្នកមោទេប្រសតមៈពហុចនាំងតារយសិទេសិនតោអមតੰបតាំងបបុតព្រះអង្គជាបរោះអាជិន័យខ្ញុំសូមនមស្ការព្រះអង្គបបុតព្រះអង្គជាបរោះអដុំខ្ញុំសូមនមស្ការព្រះអង្គព្រះអង្គការសំដែងនៅអមតៈបតគឺព្រះនិព្វានញាំងជន់ច្រានឲ្យឆ្លងវត្តវត្តដាក់ទុកបានរូបេសមាសរូបេសិលេសមាធមហេបញ្ញាយចៈអសាតិសោវិមុតយាអសមៈសមោធម្មចៈកបវត្តនេព្រះអង្គមានបកគោស្មើក្នុងព្រះរូបផងសលផងសមាធិផងបញ្ញាផងព្រះអង្គស្មើដែរប្រពុតទាំងឡាយដែលមានបកគោស្មើចំពោះវិមុតិធម៌និងការញ៉ាំងធម្មចៈឲ្យប្រព្រឹត្តទៅលីភីលីភេនសាយចន្ទេសម្មាណណេវិមានណេបដ្ឋវ័យសត្តសាពុទ្ធពុទ្ធាទិស្មាទេនវិរោទយាព្រះពុទ្ធទាំងឡាយមានចិត្តស្មារតីផែនដីមិនជាប់ពំពាក់ក្នុងលៀបនិងអលៀបក្នុងការរាប់អានក្នុងការមើងងាយហេតុនោះបកុលមិនគប្បីឆ្គំឆ្គងធ្វើឲ្យហេតុនោះបកុលមិនគប្បីឆ្គំធ្វើឲ្យឆ្គំឆ្គងនឹងព្រះពុទ្ធនោះឡើយអឺលោកអមអាចារ្យអេនអឺចាខ្ញុំសូត្រឲ្យមេត្តាមញ្ញបារមីសំសឹកមេត្តាថារួចអាចារ្យមេត្តាលើដល់សង្ខេបចុះអាកាសដ្ឋាចភូមាថាទេវានាគេមហតកាបញ្ញានោះអត្មតន្តុយរានិខន្ធសាសនាអាកាសដ្ឋាចភូមាថាទេវានាគេមហតកាបញ្ញានោះមតន្តុយរានិខន្ធរេជនោះអាកាសដ្ឋាចភូមាថាទេវានាគេមហតកាបញ្ញានោះអនុមតរអនុមតន្តុយរានិខន្ធញាតិយាអាកាសដ្ឋាចភូមាថាទេវានាគេមហតកាបញ្ញានោះអនុមតន្តុយរានិខន្ធបានណោអាកាសដ្ឋាចភូមាថាទេវានាគេមហតកាបញ្ញានោះអនុមតន្តុយរានិខន្ធនោះសទាសូមជូនបង្គោសាចំពោះទៅដល់មេដាបេដាគុណគ្រូអភិជាយាចាគុណយេតការពុទ្ធសន្តានជាដូនជាតារនៅដីណាលោកម្ចាស់ជាឋានសូមជូនមគ្គផលកុសលស្កាត់ការសំសុខសន្សានអត់ថានក៏ទុកសូមប្រាថ្នាសច្ចវិជាតទៅខាងមុខសូមមានបញ្ញាភ្លឺស្លាប់មកសុខសំឆ្លងផុតទុកដល់ណពីណងសัพពេប្រតិមាយតិសាយសត្តាវេរេសកៃហន្តសัพពេប្រតិមាយអនុតសាយសត្តាវេរេសកៃសัพពេតេកណាយតិសាយសត្តាវេរេសកៃសัพពេតេកណាយអនុតសាយសត្តាវេរេសកៃសัพពេបច្ចមាយតិសាយសត្តាវេរេសកៃសัพពេបច្ចមាយអនុតសាយសត្តាវេរេសកៃសัพពេឧត្រាយតិសាយសត្តាវេរេសកៃសัพពេឧត្រាយអនុតសាយសត្តាវេរេសកៃហន្តសัพពេហេតិមាយតិសាយសត្តាវេរេសកៃហន្តសัพពេឧបរមាយតិសាយសត្តាវេរេហន្តសកតហន្តនបខន្តិចបជាតនិខាហន្តតិហេយកាហន្តអរគិហន្តសប្បតិហេសមិច្ឆន្តសកេអតនាព្រះហរន្តទុក្ខបតាចេណតុក្ខបញ្ញបតាចេណបញ្ញាសោកបតាចេណសោកសប្បេពិបាណណោសត្វទាំងឡាយទៅពួងដល់នៅសេចក្តីទុក្ខសូមអញ្ញសត្វបាននៅសេចក្តីទុក្ខទៅដែលដល់ហើយនៅភ័យសូមអញ្ញសត្វបាត់ផុយទៅដែលដល់ហើយនៅសេចក្តីសោកសូមអញ្ញសត្វបាត់នៅសេចក្តីសោកទៅអងយ៉ាងកញ្ញកុសលកម្មង្កតពង្គរិយមមកាយេនវិជាមេមសាទិទសេសកតកតង្យេសតាសញ្ញណោអតយេយេសតាសញ្ញណោកតង្វិញ្ញផលង្មេហង្សពេភិគីភវន្តតេយេតង្កតង្សវិតតង្ទិននង្វិញ្ញផលង្មយេយេចតថនជីនន្តតេវិគន្ធ្វានវេតយងសពេលោកំយេសតាជីវន្តហារហេ
តកមណញ្ញពុជាណាងសពិលភន្តមេមជាទសាទេយាទេវតាសន្តិវហារវាសនៃធោពេករេពោធិករេតហង្តហង្តាធម្មទីននេនភវន្តពុជាតាសតង្ករន្តិធវិហារមណ្ឌលេថេរាចមជានវកាចភិក្ខវោសារមិកាទេនបតិឧបាសកាគិមិជាទេសានិគមិជាអេសរាសម្បនភូតាសកតាភវន្តតេជាលីពុជាយេពេជាណសម្បវេសង្សេតជាតាអថវោបបាតិកានិយិនិកំធម្មរងបដិច្ចតិសัพពេពិទុខសករន្តករន្តុសង្ខយ៉ាងថាតុចរងសតੰធម្មោធម្មធរាចពុគ្គលសង្ឃន្តសមគោវអថាយចហេតាយចអមហេរៈខន្តុសัพពេវិធម្មចារណោវុទ្ធំសម្បាបណាយាមៈសម្បាបុណៃយាសម្បាបុណៃយាធម្មៈធិធិចារណោវុទ្ធំសម្បាបុណៃយមៈធម្មារិយបវេតិទេធរខន្ធទុចុងផ្លេចាសព្វតិយាវិវចន្តុសូមឲ្យចង្រៃទៅពួងទាំងឡាយប្រះចេញគឺថាចូលឲ្យជិះវៀងចេញឆ្ងាយទៅសាបរោគោវិនសន្តុសូមឲ្យរោគទំពួងរបស់ខ្ញុំជាសះស្បើយទៅមេទេវវត្តបន្តរាយាអន្តរាយកបីមានដល់យើងខ្ញុំឡើយសុខឲ្យទីឃើញចកវវៈសូមឲ្យយើងខ្ញុំជាបុគ្គលមានសេចក្តីសុខមានអាយុវែងអភិវាទនសិលិសនិចង្វុធិបច្ច័យចណោចត្តារោធម្មាវេតន្តអាយុវណ្ណសុខំពលំផលគឺពោទាំងឡាយបួនប្រការគឺអាយុមួយពោះសម្បល់កាយមួយសេចក្តីសុខមួយកម្លាំងមួយរមែងចម្រើនអង្គកាយជារីកដល់ខ្ញុំដែលមានសេចក្តីអង្គកាយផ្កន់គប់ដល់បរតនត្រៃជាប្រកលដែលនឹងអ្នកដែលមានសេចក្តីគោរពកកែអ្នកបុគ្គលដែលអ្នកមានសេចក្តីនៅដែលជាអ្នកមានសេចក្តីចម្រើនដែលគុណមានសិលគុណជាដើមរឿងដែលចម្រើនដល់វ័យគឺចាស់ប្រធាចាមហាការនិកោនិថាហេតាយហេតាយថាសัพមហាការនិកោនិថាហេតាយសัพពបានណងពរេធវាបារមីសัพពាបតោសម្ពោធិមតមងអេទេនសច្ចវជេណហោតមេជាយមៀងកលាំងចយន្តោពោធិយមោលេសក្ឆានងនន្តវតនោអេវងថ្លងវិជយោហោហិយយសុជាយមៀងកលេអបរាជិតបាលង្កេសិសេបដ្ឋវិបោខរេអភិសេកេសពពុទ្ធិនឹងអក្យបតាបមតកសនកតាំងសមៀងកលសុភិតាំងសហតតាំងសុខេណសមតហាសមហតោចសយិទ្ធាំងប្រមជារៃសពតិកណាងកាយកម្មងវាចាកម្មងបតិកណាងបតិកណាងមនោកម្មងបណៃទីទេបតិកណាបតិកណានកថាណលផន្តតេបតិកេណេអ្នកមកការានភិវេណហន្ធវាសពេឧបតវេនៃការអន្តរាយាវពិវណសន្តុអសេសត្តោដោយអានភិបនៃកិរិយានមស្ការថ្វាយគុំសូមឲ្យកញ្ចត់បងនៅឧបទ្រពតឡាយទពួងតែសក្តិអន្តរាយតឡាយជាអ្នកខជុលឲ្យវិនិច្ឆ័យទៅកំមីមានសេះសាឡាយសូមជូនបុណ្យកុសលផងណាបងប្អូនទាំងអស់គ្នាចាស់សម្បាននៅចំណែកបុណ្យរួចចាក់ផុតទុកសម្បត្តិបាននៅសក្តិសក់គ្រប់អង្គគ្រប់គ្នាសូមជូនបុណ្យកុសលផ្លែផងគ្នាអធិស្ឋានផងអើប៉ុណ្ណាចាបងប្អូនណានេះខ្ញុំសូមសមាធិសិនចាអឺជំរាបសួរជំរាបរលឹកអ្នកគ្រូផងពីកូនតុលាអូកូនតុលាចាកូនហើយមិនបានឥឡូវបាត់នៅក្នុងក្រុមមកលេងឆាញ់លេងឃើញនៅក្នុងក្រុមអីទៅណាហើយលេងឃើញនៅក្នុងក្រុមប៉ុណ្ណឹងទៅណាហើយ
ចឹងប៉ុណ្ណឹងចឹងណាបងប្អូនណានាងខ្ញុំសូមសមាធិតិចពួកអីសមាធិរឿងយូរដែរឡាយទៅយូរពេកខ្ញុំនឹងសមាធិកន្លះម៉ោងទៅម៉ោងចឹងណាចឹង